តំបន់រមណីយដ្ឋាននានាហើយក៏មានការជួបជុំគ្នាផ្សេងផ្សេងសូមជូនពរការធ្វើដំណើរទៅកាន់ទីនេះសូមសំប្រកបតែនឹងសុខសុវត្ថិភាពបាទគូអន្តរជាតិទី2នេះក៏សូមគោរពផ្ញើជូនដល់អ្នកមីងអាងជាពិសេសបាទដែលអ្នកមីងតែងតែគ្រប់គ្រងនិងទស្សនាមិនដែលថាមិនដែលខកទេបាទគឺដល់ពេលដល់ម៉ោងហ្នឹងអឺជាពិសេសហ្នឹងគឺគោរពជូនដល់អ្នកម្ដាយដ៏ខ្ពង់ខ្ពស់បាទប្រហែលជាកំពុងទស្សនាដែរព្រោះថាពេលវេលាសៅរ៍អាទិត្យអញ្ចេះអ្នកម្ដាយតនេហ្នឹងសល់ពេលបន្តិចបន្តួចហ្នឹងគឺតែងតែឆ្លៀតពេលដើម្បីមើលបាទកីឡាករដែលជាកូនជាចៅហ្នឹងថាបាទខ្វះខាតអីមានបញ្ហាអីខ្លះបាទអញ្ចឹងតែងតែយកចិត្តទុកដាក់តាមដានទស្សនានឹងមិនដែលខានទេអញ្ចឹងគោរពជូនអ្នកម្ដាយជាពិសេសក៏ដូចជាអ្នកមីងអាងជាពិសេសចូលរួមទស្សនាបាទហើយជាពិសេសនោះបងបងកងទ័ពនៅខាងទីលានកោះពេជ្របាទកំពុងតែមើលតាមគេហទំព័ររបស់អាស៊ីអាគ្នេយ៍បាទគឺ www.ctelevision.com បាទថ្ងៃនេះជួបគ្នាជាមួយនឹងការប្រគំតន្ត្រីកីឡាយុទ្ធពលខេមរៈភូមិន្ទនៅទីលានកោះពេជ្រដើម្បីប្រមូលមូលនិធិគ្រប់គ្រងសមាគមអតីតយុទ្ធជនបាទដើមទឹកទី1នេះឆ្វេងទាត់ស្ដាំទៅលើបាទកម្លៃយកណែសរឿនច័ន្ទមិនមែនវាយចឹងទេណាសរឿនច័ន្ទខ្លាំងណាស់ណាឆ្វេងមួយជើងកម្លៃយកផ្លាច់អូហូយសរឿនច័ន្ទពោះកង់មួយសំឡឹងបាទឱកាសខ្ញុំគិតថាសរឿនច័ន្ទគួរតែមានឱកាសច្រើនពីព្រោះសរឿនច័ន្ទកម្ពស់ពោះជាងកម្លៃយកបន្តិចដែលជាកត្តាអំណោយផលសម្រាប់ការវាយចេញទាំងដៃទាំងជើងបាទបើចង់វាយឆ្ងាយក៏បានចង់វាយជិតក៏បានបើវាយឆ្ងាយមានប្រៀបខ្លាំងជាងកម្លៃយកដោយសារតែកម្លៃយកมันអាចបញ្ជូនកដាប់ដៃមកដល់ក្នុងកំឡុងពេលដែលកដាប់ដៃយើងទៅដល់គេបាទហើយបើសិនជាទាត់ឬក៏ធាក់សរឿនច័ន្ទក៏មានប្រៀបជាងដោយសារជើងវែងជាងមានឱកាសច្រើនប៉ុន្តែប្រសិនបើមិនចេះគ្រប់គ្រងឱកាសមិនចេះបង្កើតឱកាសមិនចេះស្វែងរកឱកាសបាទឥឡូវនេះអញ្ញាកដាលពមៀនហើយសុំឲ្យវាយបាទអញ្ញាកដាលលងវិបុលអតីតកីឡាករជម្រើសជាតិជើងខ្លាំងមួយរូបឥឡូវនេះខ្លាយទៅជាគ្រូបង្វឹកបាទក្លឹបស្អីរិទ្ធិពូអីជាសែនស្អីជ័យអ្មិនគេទេខ្ញុំអត់ចាំបាទណែជង្គង់ឆ្វេងសរឿនច័ន្ទបាទជង្គង់ស្ដាំសរឿនច័ន្ទណែញុកចូលណែនណែនបែបនេះអាចុងចឹងជនីនឹងអាចណាទៅប្រឡាក់អំបិលម្ទេសឥឡូវណែបត់កែងមួយប៉ោះបាទហើយក៏រុញចេញណែកណ្ដាប់ដៃមកហើយតម្លៃយកញែសរឿនច័ន្ទក៏ណែមួយជើងឆ្វេងតម្លៃយកណែសរឿនច័ន្ទប្រយ័ត្នឲ្យមែនតែនប្រសិនបើមិនបានការពារឲ្យដិតដល់ទេកញ្ចឹងកហ្នឹងគឺថាកវេះវេះនៅក្បែរហ្នឹងឥឡូវហើយអត់បានទេកុំប្រហែសទី2ទឹកទី2រវាងមង្គលក្រហមសរឿនច័ន្ទជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកពីក្រុមតព្រំមានជ័យបង្គោលខៀវកម្លៃយកបាទមកពីព្រះរាជាណាចក្រថៃប្រគល់នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមស្វាគមន៍ម្នាក់មួយជើងដើមទឹកទី2ហើយឆ្វេងទុតស្ដាំអូយណែធាក់ឆ្វេងបន្ថែមទៀតហើយក៏អកណែកណ្ដាប់ដៃឆ្វេងស្ដាំមកទុតស្ដាំសងទៅវិញភ្លាមភ្លាមមិនឯអង្គបាទកុំឲ្យខាតពេលកណ្ដាប់ដៃមកអើយដូចព្យុះសង្គ្រាញាប់ណាស់កាច់បច្រាអោបកាច់ដោះខ្លួនជង្គង់កណាចេញមុនសរឿនច័ន្ទមានឱកាសទេជង្គង់សរឿនច័ន្ទពីក្រោយហើយក៏រុញចេញណែឆ្វេងអូហូយទាត់ឆ្វេងស្ដាំសងនេះប្រយ័ត្នឲ្យមែនតែនសរឿនច័ន្ទប្រសិនបើបដ ாய் ឲ្យកម្លៃយកទាត់មុនអាចខូចឱកាសហើយមានឱកាសមានឱកាសហូបបានត្រូវតែហូបសរឿនច័ន្ទបើមិនហូបគេប្រយ័ត្នគេហូបវិញព្រោះថាណែកណ្ដាប់ដៃគេធ្ងន់ណាស់ណាសូមប្រយ័ត្នឲ្យមែនតែនមិនធម្មតាទេមកនេះមិនមែនសាច់ជ្រូកបីជាន់ទេក្បាច់គុណពេញខ្លួនសរឿនច័ន្ទបើមិនប្រឹងប្រែងក្តាប់ក្រោបឱកាសណែទាត់ស្ដាំទៅលើកម្លៃយកសរឿនច័ន្ទខ្ញុំជឿថាសរឿនច័ន្ទមិនមែនសាច់ជ្រូកបីជាន់សម្រាប់កម្លៃយកទេសរឿនច័ន្ទសរឿនច័ន្ទខ្លាំងណាស់ណាហើយបើសរឿនច័ន្ទមិនប្រឹងគ្មានអ្នកណាប្រឹងជំនួសសរឿនច័ន្ទទេណាសរឿនច័ន្ទពីមុនវាយល្អខ្ញុំមើលបាទកំភ្លេកណ្ដាប់ដៃជើងជង្គង់កែងបើសរឿនច័ន្ទមិនចេញសរឿនច័ន្ទមកធ្វើអីសរឿនច័ន្ទយកវាមកធ្វើអីបើយកឲ្យមិនចេញមិនប្រើណែរត់មកហើយសរឿនច័ន្ទដើរចូលត្រូវបានកម្លៃយកទាត់ការពារមិនឲ្យចូលក្បែរមិនមែនជាការល្អទេអាចដើរចូលទៅឲ្យគេវាយឬយកឲ្យគេទាត់ហ្នឹងយើងជាម្ចាស់ផ្ទះណាណែទៅហើយធាក់ឆ្វេងលើសរឿនច័ន្ទសរឿនច័ន្ទដើរចូលធាក់ឆ្វេងមិនដល់ហើយក៏ ណែកណ្ដាប់ដៃស្ដាំឆ្វេងណែធាក់ទុំទៀតមកឲ្យសរឿនច័ន្ទដើរចូលសរឿនច័ន្ទមូចកេះខោធាក់ឆ្វេងទាត់ស្ដាំមួយជើងទៅលើកំឡៃយកហើយក៏ញាក់កំឡៃយកទាត់ឆ្វេងសរឿនច័ន្ទដើរចូលនេះខ្ញុំអត់យល់ដែរមិនដឹងថាចូលទៅធ្វើអីណែចូលទៅឲ្យគេវាយឬក៏ចូលទៅវាយគេត្រូវសួរខ្លួនឯងថាឡើងមកនេះឡើងមកវាយគេឬក៏ឡើងមកឲ្យគេវាយណែកណ្ដាប់ដៃមកទៀតហើយទាត់ឆ្វេងទៀតហើយ ណែមកម្ដាយម្ដាយណែណាសរឿនច័ន្ទប្រយ័ត្នឲ្យមែនតែនសរឿនច័ន្ទហាក់បីដូចជាមិនសូវស្រួលទេដូចជាប្លែកប្លែកជង្គង់ស្ដាំទៅហើយជង្គង់ស្ដាំសងសង្វៀននេះសង្វៀនគឺជាទីកន្លែងដែលបង្ហាញនូវក្បាច់គុណចុះពីលើសង្វៀនមិត្តភាពរាប់អានគ្នាអូយជង្គង់ហោះមកហើយ បាទផ្ញើជូនដល់មហាមិត្តជឹមសំលៀងហងបាទបាត់ឲ្យឈឹងរត់ស្ដាំមួយជើងរត់ស្ដាំមួយជើងទៀតបាទថ្ងៃសម្រាប់ប្រហែលជាដើមច័ន្ទជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមង្គលខៀវកំឡៃយកជាកីឡាករនៃព្រះរាជាណាចក្រថៃទាត់ឆ្វេងមួយជើងស្វាគមន៍សរឿនច័ន្ទរឿនច័ន្ទទាត់ស្ដាំមកបៃឃុំហើយក៏ញាក់ទាត់ស្ដាំមួយជើងទៀតមកបៃឃុំសងឆ្វេងមកវិញមួយជើងសរឿនច័ន្ទទាត់ស្ដាំមកបៃឃុំទៀតធាក់ស្ដាំទៅទៀតកំឡៃយកប្រុងដើរចូលប្រូក្តាប់ដៃសរឿនច័ន្ទប្រូក្តាប់ដៃឆ្វេងស្ដាំអោបគ្នាជាប់ អោកាសជង្គង់ឆ្វេងកំឡៃយកជង្គង់ស្រាំកំឡៃយកជង្គង់ស្រាំសរឿនច័ន្ទជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់ស្រាំជង្គង់ឆ្វេងទៀតអូយសរឿនច័ន្ទមិនក៏ចាប់ឲ្យគេវាយជង្គង់អញ្ចឹងទាត់ស្ដាំសងឆ្វេងទាត់ស្ដាំធាក់ឆ្វេងទាត់ស្ដាំទាត់ស្ដាំណែសងឆ្វេងមកវិញណែកណ្ដាប់ដៃឆ្វេងក៏បញ្ជូនមកជាមួយទៀតជង្គង់ស្រាំសរឿនច័ន្ទសងស្ដាំមកវិញ រត់ស្ដាំទៅអូជាយំដើរចូលកណ្ដាប់ដៃក៏បដោះខ្លួនជង្គង់ឆ្វេងសងឆ្វេងវិញអញ្ញាកដាលោកឡុងវិបុលបំបែកទាត់ស្ដាំណែឆ្វេងម្ដាយភ្លាមនេះទាត់ស្ដាំកណ្ដាប់ដៃស្ដាំមកស្រឿនចាំទាត់ស្ដាំត្រឡប់ទៅវិញចូលប្រុងហោះជង្គង់មកតែអេតំរៀនចេះតំដោះស្លាបតិចតិចចង់ហោះអត់ទាន់បានខ្ពស់ណែទាត់ឆ្វេងអញរអល់បាទបន្តការប្រកួតគង់ស្រាមចូលទៅទៀត ជង្គង់ស្រាមកំឡៃយកកែងកំឡៃយកចំសរឿនច័ន្ទមិនដើរចូលទៅគេវាយចឹងអត់យល់សរឿនច័ន្ទសរឿនច័ន្ទមកនេះមកវាយគេឬក៏ទៅមកគេវាយជង្គង់ឆ្វេងស្លាប់បាត់ឥឡូវហើយបើហ៊ានទៅធ្វើអញ្ចឹងអត់ស្រួលទេសរឿនច័ន្ទអាយយមិនក៏បើកពោះខ្ញុំថាហើយប្រសិនបើធ្វើអញ្ចឹង One, two, three, បើកពោះបែបនេះ four, ជាឱកាសច្បាស់ណាស់ថាកម្លៃយកគេមិនលើកលែងទេបើយើងមានឱកាសក៏យើងដូចគ្នាដែរប៉ុន្តែមើលទៅស្រឿនចានហាក់បីដូចជាមិនសូវចេះបង្កើតឱកាសមិនសូវចេះស្វែងរកឱកាសហើយមួយវិញទៀតស្រឿនចានដូចជាមិនសូវចេះគ្រប់គ្រងឱកាសបាទស្រឿនចានពីមុនមិនចឹងទេស្រឿនចានហាក់បីដូចជាធ្លាក់ចុះហើយស្រឿនចានបើមិនប្រឹងហាត់ទេ បាទអនាគតអាចនឹងត្រូវបានធ្លាក់ចុះនៅសមត្ថភាពបាទចូលទៅនេះចូលទៅឲ្យគេបោះជង្គង់រហូតចឹងអត់ទេខ្ញុំមិនខ្ញុំគិតថាហាក់បីដូចជាមិនប្រក្តីទេខ្ញុំមិនដែលឃើញសរឿនចានដើរចូលទៅឲ្យគេវាយចឹងទេ ខ្ញុំខ្ញុំគិតថាខ្ញុំគិតថាសរឿនច័ន្ទមិនមែនអញ្ចឹងទេមិនមែនដើរទៅឲ្យគេវាយអញ្ចឹងទេ Bangkok. អញ្ញាកដារាប់ទៅលើសរឿនច័ន្ទហើយ2 Three, 3 four, សរឿនច័ន្ទកុំធ្វើឲ្យទស្សនិកជន six, អឺខកខកចិត្តក្នុងការគ្រប់គ្រងណាសរឿនច័ន្ទសរឿនច័ន្ទមិនត្រូវធ្វើអញ្ចឹងទេទស្សនិកជនខកចិត្តខ្លាំងណាស់បាទទឹកទី3ចិត្តប្រកួតកំឡើងមកប្រកួតបាទប្រកួតខុសប្រលប់អាក្រក់ធ្វើឲ្យអ្នកទស្សនាខូចចិត្តបាត់បង់ដល់ការគ្រប់គ្រងវាខូចតែយើងមិនអីទេវាខូចដល់កីឡាករដទៃទៀតវាខូចដល់ឈ្មោះថាកម្ពុជាទៅទៀតខ្ញុំអត់ពេញចិត្តនឹងការដែលប្រព្រឹត្តនៅទង្វើមិនគប្បីខ្ញុំនិយាយនេះគឺនិយាយត្រង់ និយាយចង់ឲ្យខ្មែរល្អចង់ឲ្យកីឡាករកម្ពុជាល្អបាទខាងខ្ញុំអាចជួបជាមួយខ្ញុំចរចាជាមួយខ្ញុំនិយាយជាមួយខ្ញុំបានត្រូវដឹងថាមិនមែនមនុស្សរាប់លានអ្នកទេបាទមិនមែនតិចលានអ្នកទេដែលមើលយើងហើយបើយើងមកអត់វាយយើងមកឲ្យគេវាយយើងមកធ្វើអីគេស្គាល់យើងច្បាស់ណាស់ប្រវត្តិយើងជាណានាយើងវាយយ៉ាងម៉េចហើយតែយើងឡើងទៅឲ្យគេចាប់បោះជង្គង់ហើយអីចឹងវាអត់ត្រូវខ្ញុំពិតជាអត់ពេញចិត្តនឹងអេរិយាបថបែបនេះហើយខ្ញុំនិយាយនេះនិយាយត្រង់ឥឡូវនេះមកទស្សនាការប្រកួតបន្តទៀត រត់ឆ្វេង ជង្គង់ឆ្វេងជង្គង់ហោះទៅទៀតកែកបាត់អញ្ញាកដាលបំបែកអូលប្ដូរកែកជង្គង់ទៅទៀតហើយ បង្គោលសូ អញ្ញាកដាលរាប់ទៀតហើយទៅលើសរឿនច័ន្ទ 3 4 5 6 7 8 បាទរាប់មួយលើកទៀតហើយនៅក្នុងទឹកទី4ទឹកទី3រាប់ពីរលើកទឹកទី4រាប់មួយលើកទៀតកន្លែងណាទៅដែលអាចមានពាក្យថាឱកាសថាឈ្នះគេនោះវាគ្មានទាល់តែសោះខ្ញុំគិតថាសរឿនច័ន្ទធ្វើនេះធ្វើឲ្យទស្សនិកជនបាត់បង់នៅការគ្រប់គ្រងហើយវាគ្មានខាតអ្នកណាទេគឺខាតខ្លួនឯងបាទបញ្ចប់ការប្រកួតហើយច្បាប់នៃការប្រកួតมันអាចរាប់3ដងក្នុងមួយទឹកទេគឺឲ្យរាប់តែ2ដងគត់នៅក្នុងមួយទឹក បាទអញ្ចឹងគឺនេះជាការរាប់លើកទី2ហើយបាទចាំមើលចំណាត់ការរបស់គណៈកម្មការរៀបចំការប្រកួតតើមានចំណាត់ការបែបណាហើយក៏សូមការអនុគ្រោះពីសំណាក់ទូរទស្សនិកជនគ្រប់មជ្ឈដ្ឋានផងខ្ញុំពេញចិត្តក្នុងការអត្ថាធិប្បាយកីឡាករដែលវាយអស់ពីសមត្ថភាពហើយខ្ញុំពិតជាមិនពេញចិត្តកីឡាករដែលវាយបែបនេះទេខ្ញុំពិតជាមិនចូលចិត្តទាល់តែសោះហើយខ្ញុំជឿថាទូរទស្សនិកជននិងទស្សនិកជនមិនតិចម៉ឺនអ្នកទេដែលមិនចូលចិត្តការវាយបែបនេះសង្ឃឹមថា សូមជូនបងប្អូនសម្រាប់គូនេះខ្ញុំសូមបញ្ជាក់ឲ្យច្បាស់មិនមែនគូនេះទេដោយបង្គោលក្រហមវាយមិនអស់ពីសមត្ថភាពដូច្នេះគណៈកម្មការយើងខ្ញុំមិនប្រកាសលទ្ធផលជូនទេបាទ បាទដូច្នេះដោយការមើលឃើញអំពីគណៈកម្មការរៀបចំការប្រកួតឃើញថាការវាយរបស់បង្គោលក្រហមសរឿនច័ន្ទគឺវាយមិនអស់ពីសមត្ថភាពដូច្នេះគណៈកម្មការ